បាទប្រិយមិត្តទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីបន្តទៅនេះសូមលោកអ្នកតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ចពីបណ្ដាញទូរទស្សន៍បាយ័នព័ត៌មានជាដំបូងនៅល្ងាចនេះគឺរបាយការណ៍មួយរបស់រាជរដ្ឋាភិបាលដែលបានបង្ហាញពីកំណើនវិនិយោគនិងសេដ្ឋកិច្ចដែលបានប្រកាសថាជាជោគជ័យរបស់ខ្លួននៅក្នុងការកសាងទំនុកចិត្តនៅក្នុងចំណោមវិនិយោគិនបរទេសចាប់ពីឆ្នាំ2008រហូតដល់ឆ្នាំ2012លំហូរទុនវិនិយោគផ្ទាល់ពីបរទេសគឺមានចំនួន 3,518 លានដុល្លារអាមេរិកចាប់ពលគឺមានជាងប្រមាណ700លានដុល្លារអាមេរិកក្នុងមួយឆ្នាំហើយចំពោះរបាយការណ៍នោះដែរក៏បានបញ្ជាក់បន្ថែមទៀតថាការវិនិយោគមានសក្តានុពលបង្កើតការងារថ្មីជាមធ្យមប្រមាណ 150,000 នាក់ក្នុងមួយឆ្នាំគណៈកម្មាធិការវិនិយោគកម្ពុជាបានសម្រេចអនុញ្ញាតឲ្យក្រុមហ៊ុនធ្វើការវិនិយោគលើគម្រោងថ្មីនិងពង្រីកផលិតកម្មលើគម្រោងដែលមានស្រាប់ចាប់ពីឆ្នាំ2008រហូតដល់ឆមាសទី1ឆ្នាំ2012សរុបចំនួនគឺ584គម្រោងដែលមានដើមទុនចុះបញ្ជីប្រមាណ 1,321 លានដុល្លារអាមេរិកនិងទុនវិនិយោគប្រមាណ 28,527 លានដុល្លារអាមេរិកដែលនៅក្នុងនោះវិស័យកសិកម្មនិងវិស័យកសិឧស្សាហកម្មចាំមានចំនួន101គម្រោងវិស័យឧស្សាហកម្មនិងកម្ពុជាមានចំនួន378គម្រោងវិស័យទេសចរមានចំនួន54គម្រោងវិស័យហេដ្ឋារចនាសម្ព័ន្ធនិងវិស័យផ្សេងៗទៀតមានចំនួន51គម្រោងរបាយការណ៍ដដែលនេះក៏បានបង្ហាញទៀតថាកម្ពុជាគឺមានក្រុមហ៊ុនអាកាសចរជាតិនិងអន្តរជាតិដែលបានចុះបញ្ជីរហូតដល់24ក្រុមហ៊ុនបើយើងគិតចាប់តាំងពីឆ្នាំ1979មករដ្ឋាភិបាលគឺបានសម្រេចបង្កើតឲ្យមានតំបន់សេដ្ឋកិច្ចពិសេសចំនួន25នៅទូទាំងប្រទេសកម្ពុជាដែលត្រូវបានគេជឿថាជាចរន្តក្នុងការនាំទំនិញចេញចូលពីកម្ពុជាក្នុងបំណងលើកកម្ពស់ការនាំចេញផលិតផលក្នុងស្រុករបស់កម្ពុជាយើងផងដែរហើយក្រៅពីនេះតនន័យក៏បានបង្ហាញទៀតថាមានក្រុមហ៊ុនជាង 30,000 ក្រុមហ៊ុនក៏បានចុះបញ្ជីគិតត្រឹមចុងឆ្នាំ2012ដោយការឡើងយ៉ាងច្រើនគួរឲ្យភ្ញាក់ផ្អើលនេះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2008ចាសសូមជម្រាបថារបាយការណ៍នោះក៏បាននិយាយបន្ថែមទៅថាយើងគិតត្រឹមឆ្នាំ2008ក្រុមហ៊ុនការិយាល័យតំណាងក្រុមហ៊ុននិងសាខាក្រុមហ៊ុនបរទេសចាំមានចំនួន 21,228 និងសហគ្រាសឯកតបុគ្គលចាស់គឺឯកបុគ្គលគឺមានចំនួន 4,295 ចាស់គឺសហគ្រាសឯកបុគ្គលមានចំនួន 4,295 ហើយចំនួននេះទៀតសោតគឺបានកើនឡើងជាបន្តបន្ទាប់ដែលយើងគិតដល់ដំណាច់ឆ្នាំ2012ដែលមានក្រុមហ៊ុនការិយាល័យតំណាងក្រុមហ៊ុននិងសាខាក្រុមហ៊ុនបរទេសមានចំនួន 3,574 កើនឡើង 14,123 សហគ្រាសឯកបុគ្គលមានចំនួនចាប់6,345ដែលមានការកើនឡើង2,942មន្ត្រីរដ្ឋាភិបាលបាននិយាយថាកំណើននេះគឺបានបង្ហាញចាក់អំពីការជឿទុកចិត្តពីសំណាក់អាជីវករពាណិជ្ជករចំពោះស្ថានភាពពាណិជ្ជកម្មស្ថិរភាពទីផ្សារនិងស្ថិរភាពនយោបាយរបស់កម្ពុជាហើយលំហូរទុនវិនិយោគបរទេសចូលមកកាន់ព្រះរាជាណាចក្រកម្ពុជារយៈពេល4ឆ្នាំដល់ឆ្នាំ2012មានតម្លៃជាទឹកប្រាក់3,518លានដុល្លារអាមេរិកដែលជំរុញឲ្យរដ្ឋាភិបាលប្រកាសថាជាជោគជ័យរបស់ខ្លួននៅក្នុងការកសាងទំនុកចិត្តនៅក្នុងចំណោមវិនិយោគិនបរទេសបានទស្សនវិជ្ជាជាទីមេត្រីព័ត៌មានជាបន្តទៅទៀតនេះគឺអត្រានៃភាពក្រីក្ររបស់ប្រជាពលរដ្ឋកម្ពុជាបន្តធ្លាក់ចុះដោយសារតែពួកគេអាចរកប្រាក់ចំណូលបានលើសពី 1,000 ដុល្លារនៅក្នុងមួយឆ្នាំហើយសេដ្ឋកិច្ចរបស់ព្រះរាជាណាចក្រកម្ពុជាក៏បន្តមានភាពល្អប្រសើររបាយការណ៍មួយរបស់រដ្ឋាភិបាលបាននិយាយថាប្រជាជនកម្ពុជានឹងអាចរកចំណូលបានច្រើនជាង 1,000 ដុល្លារនៅក្នុងមួយឆ្នាំចាប់ពីឆ្នាំ2013ហើយរបាយការណ៍នោះបន្ថែមទៀតថាការវិនិយោគមានសក្តានុពលបង្កើតការងារថ្មីជាមធ្យមប្រមាណ 150,000 នាក់ក្នុងមួយឆ្នាំដែលធ្វើឲ្យជីវភាពរបស់ប្រជាជនកាន់តែធូរធារជាងមុនរបាយការណ៍នេះបាននិយាយថាផលិតផលនៅក្នុងស្រុកសរុបសម្រាប់មនុស្សម្នាក់បានកើនឡើងពី760ដុល្លារអាមេរិកនៅក្នុងឆ្នាំ2008ដល់ជិត 1,000 ដុល្លារអាមេរិកនៅក្នុងឆ្នាំ2012ហើយរំពឹងថានឹងអាចឡើងជាង 1,000 ដុល្លារអាមេរិកនៅក្នុងឆ្នាំ2013ដែលនឹងធ្វើឲ្យកម្ពុជាឈានឡើងជាប្រទេសមានចំណូលមធ្យមកម្រិតទាបនៅក្នុងរយៈពេលមិនយូរខាងមុខនេះរបាយការណ៍បញ្ជាក់ថាអត្រានៃភាពក្រីក្របានធ្លាក់ចុះពី 22.9% នៅក្នុងឆ្នាំ2009មកនៅត្រឹម 20% នៅក្នុងឆ្នាំ2012ហើយរំពឹងថាអាចនឹងចុះមកត្រឹម 19% នៅឆ្នាំ2013លោកអ៊ីរិចស៊ីវិច
ดำนางประจำประเทศรบบธนิกีอภิวัตอาซีเอดีบีในกัมพูชีในขนมไก่สมพีดัดดลายมวยจมวยดำนางแผนเงี้ยเนยยกปอดมีนตุลตุบย้อนโลกบ้านเลือดหลังถากเศรษฐกิจประเทศกัมพูชีกำปองมีนดำนางกาละอ่อตั้งแต่ปีโลกบ้านมกตินี้กาปีปีใบชั้นน้ำกระลองเตยทำไมทำไมเศรษฐกิจกำปองแต่มีนดำนางกากันแต่ละอ่อประสาหลังหายเอาไว้ได้สำคัญบำพอดเอาไว้ได้โลกกู้แต่เลือกหมกบัญชีคือทาจำนวนในประชาชนดัดทัดกล่าวบันตอดเพียบไกลกรอบบานแผลเจาะจานจึงบุญหายลูกจืดทานิจีปอดเมียนดอประสาบ่มพอดสำหรับกัมพูชีลูกกบาบันตอดเตียท้าเศรษฐกิจโปรตีกัมพูชีคือจีเศรษฐกิจบางจมหอตาจำนวนนี้มีในอย่างไหนวิ่งคือมีในท่าโปรตีกัมพูชีเติมมีกาเปิ้งไอเติลกาลูกผลิตภัณฑ์เช่นเติบบอร์เตนังกาตะตูติ้งโยกในผลิตภัณฑ์มอปีบอร์เตผ่องได้โดยเฉพาะทีปซาดัตถมคือเจียไว้ได้ลุจูนเตอร์คลายโปรตีคือเมียนโดยเจียผลัดตะพอลรุงจะขออ้ายนังวิสัยติดจ่อโดยเฉพาะดำรายการในการกุดกุ้งอัลบาวีคือถ้าจูนบอร์เตได้โจลหมกตุสนาเกจโปรตีกัมพูชีนังติ้งโยกหมกปราประในผลัดตะพอลอัลบากัมพูชีคือเจียเนี่ยในคลายโปรตีโดยบัญชีอ้างบันทามเตลือสมนัวได้บานสู้ถ้าตาเอาไว้ tới ជាទស្សនៈរបស់ទិរិគីអភិវឌ្ឍអាស៊ីលោកក៏បានបន្តបញ្ជាក់ទៀតថាលោកគិតថាវាជាពេលវេលាដ៏គួរឲ្យចាប់អារម្មណ៍មួយសម្រាប់ប្រទេសកម្ពុជានៅក្នុងបរិបទនៃការលូតលាស់នៃកំណើនសេដ្ឋកិច្ចលោកមានជំនឿថាវានៅតែមានស្ថានភាពល្អប្រសើរហើយអត្រារបស់វានឹងនៅតែមានចំណោលប្រហាក់ប្រហែលនេះជាបន្តទៅទៀតបានទូទស្សនិកជនប្រទេសកម្ពុជាគឺជាប្រទេសដែលមានសក្តានុពលសម្រាប់ការវិនិយោគលើគ្រប់វិស័យប្រទេសកម្ពុជាជាប្រទេសឈានមុខដែលមានសក្តានុពលសម្រាប់ការវិនិយោគស្ទើរតែលើគ្រប់វិស័យឯកសារដែលបានចុះផ្សាយនៅក្នុង Asian Outlook ដែលជាសៀវភៅផ្សព្វផ្សាយពីការសិក្សាពីសក្តានុពលសេដ្ឋកិច្ចរបស់ប្រទេសនីមួយៗក្នុងអាស៊ានដែលអ្នកវិនិយោគគួរបន្តយកចិត្តទុកដាក់វិនិយោគជាងគេបង្ហាញថាប្រទេសកម្ពុជាជាប្រទេសឈានមុខដែលមានសក្តានុពលសម្រាប់ការវិនិយោគស្ទើរតែលើគ្រប់វិស័យសូមបញ្ជាក់ថាទំហំពាណិជ្ជកម្មនៅឆ្នាំ2012បានកើនឡើងចំនួន 13,626 លានដុល្លារអាមេរិកក្នុងនោះការនាំចេញមានចំនួន 5,487 លានដុល្លារអាមេរិកនេះបើយោងតាមរបាយការណ៍សង្ខេបស្ដីពីសមិទ្ធផលសំខាន់សំខាន់របស់រាជរដ្ឋាភិបាលកម្ពុជាចាប់ពីឆ្នាំ2008ដល់ឆ្នាំ2012របាយការណ៍នេះរំលឹកផងដែរថាទំហំពាណិជ្ជកម្មកម្ពុជានៅឆ្នាំ2008មានទឹកប្រាក់ចំនួន 8,776 លានដុល្លារអាមេរិកនៅក្នុងនោះការនាំចេញមានចំនួន 4,359 លានដុល្លារអាមេរិករបាយការណ៍ដដែលក៏បានបង្ហាញឲ្យដឹងថាទំហំនាំចេញសំខាន់សំខាន់របស់ព្រះរាជាណាចក្រកម្ពុជាគឺសម្លៀកបំពាក់និងផលិតផលកសិកម្មដែលមានប្រភពពីធនធានកសិកម្មរួមមានស្រូវអង្ករត្រីនិងកៅស៊ូរបាយការណ៍បង្ហាញថាទំនិញនាំចេញសំខាន់ៗទាំងនោះបានទទួលរងផលប៉ះពាល់នៃវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅក្នុងឆ្នាំ2009ដោយសារតែការធ្លាក់ចុះនៃតម្រូវការក្នុងទីផ្សារអន្តរជាតិនៅក្នុងនោះសមាសធាតុធំៗនៃផលិតផលនាំចូលរួមមានវត្ថុធាតុដើមសម្រាប់កម្មន្តសាលសម្លៀកបំពាក់និងវត្ថុធាតុដើមសម្រាប់សំណង់របាយការណ៍បន្តថាសេដ្ឋកិច្ចកម្ពុជាគឺជាសេដ្ឋកិច្ចមួយបើកចំហដែលបានធ្វើឲ្យព្រះរាជាណាចក្រកម្ពុជាក្លាយជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកនៅឆ្នាំ2004ហើយបាននឹងកំពុងអនុវត្តលក្ខខណ្ឌសេដ្ឋកិច្ចបើកចំហនេះរហូតដល់ពេលបច្ចុប្បន្ន